tụ ấy ca na tại dưỡng lên chết tất người ta chẳng biết sao được bên nhà hỏi tập vị trong nhóm cất à mũi nhóm mình có cho một húm nhóm nó là to tăng tai tí phí nhóm tăng cả cất cả lên màu cào sao cô trong nhóm mệnh thứ mũi cô nhóm man khơi trong ót đứa có to nơi chung nhóm từ một ban tiền ọt thì cô nhóm mơ chúc Việt Nam con này ở hơi đây mình đang đi bên này nhóm đang thì ta tầm khá là lớn nhóm bài chất của nhóm ăn chúc cô này bạn hai ôn sầy để chôn phía sắc ở bục cứ chỉ về con tọp chu mục từ bầm ra chiết nâng miền tập phum cà phê cháo liền biến ai môi sầy nâu chỉ môi nâng mà đai từ phía sắc cho môi nâng phục mai bóng ôn dơ và đợt tây tiết phê đẹp ôn và phía sắc phê nục cứ ôn mà lịch lô chiên kê không chấm nóng không mình và chia tràn ní video mới ní cái chi video mùi để mùi sầy bàn chuột lục ở bục chia lực thì 7 và bục mai bọc ôn dương và hai lực ní và mùi sầy prom tiền và nệm ở đai có đôi chia lục ở bục bàn phơ bọt sầm phi chia mùi năng và bong sầy là cà mố và có đôi chia và bong pro có đôi chia crom cá ngheเอาไว้ได้ช่วยมาจับอารมณ์คลั่งบ่พดนู่นคือบองปลอกได้จีอปุกระบอกขโมยใส่กอดบานในยัยหาเปได้กอดtừบำราจีดจูมุกกอดจวบจูบกรุธนะจีจราให้กอดมันรุมปึ้งถ่าหนึ่งมีนจีบดหมกจูบโกนดอสฉลาดมวยนี่เตะให้กับกอดมันนึกสมานหาโกนใส่กอดมันเนี่ยนี่เมียนชมูกบอกสำเลงตัวรันตือแต่ดาวพิภพโลกโนแดงกอดบ้านนี่ยัยหากล้าได้กอดเตะกาปีจิตhạ bay đôi chìaมนุษย์ปีเนี่ยกำปงแต่เจ็ดตึกดักเนียการน่าแต่เจ็ดตึกดักเนียเพียกีถึงสองครั้งสาวเรียงขวดจังไฮคือกอดสังคมติดนะเปียสมใดกอดมือเคลียนี่ให้ได้ถอยเอาประปนกอดสระตึกแท้พร้อมแต่งโกนใส่ดอกบัวสลังมันเนี่ยนี่พร้อมไหนพวกมาบางโอนวิดีโอจัดดาวมวยนี้สังคมทางโลกปุกเนี่ยมาได้ประกอบจีเป็นจัดประกอบจีบ้านเคยในวิดีโอคลาแต่บองโปรกอดบานvàชลายสมนัวจีจานในขนมกาสมพิบานวิดีโอมวยนี้ขโมยใส่ดอกบัวจีตีสลังขโมยบานเพื่อเอามนุษย์เตียงขนมประเทศหนึ่งกราวประเทศบานจองกรองจีรูปเพียบจีประวัติศาสตร์ตกสำหรับเอาไม้ยืงสมัยปัจจุบันหนึ่งอนาคตตมุกบานเคลื่อนหาอัติพลในสังครีมยืงขาดบองจรานะมีนโปรตีนนาตรากาสังเครียมนุติสังเครียมเพื่อยืงขาดบองเรียงขลุ่นสังเครียมมีนพอจำนวนเติร์เลยโปรตีนนามวยเตะบาสันจะยืงสาวสังเครียมบานเพื่อเอาขมิ้นบัดบองการศึกษาศาลาเรียนติดวัดอารามติดเตียสบายติดมีนพอจำนวนอยู่เตะจังให้เอาไว้ได้ยืนเติร์แต่ช่วยขึ้นนี่นู่คือเพื่ออย่างนั้นยืนเติร์แต่รูปหนึ่งสามเมื่อกี้ขึ้นนี้เพื่ออย่างนั้น
យើងត្រូវតែស្រឡាញ់ជាតិឲ្យបានច្រើនពាក្យមួយឃ្លាដែលក្មួយស្រីបាននិយាយប្រាប់ថាក្មួយនឹងខំសិក្សាក្មួយនឹងធ្វើជាក្មេងល្អក្មួយនឹងធ្វើជាពលរដ្ឋល្អហើយក្មួយនឹងធ្វើជាកូនល្អនៅក្នុងសង្គមមួយឃ្លាទៀតដែលក្មួយប្រាថ្នាក្នុងចិត្តនោះថាធំឡើងក្មួយនឹងធ្វើពេទ្យហើយក្មួយនឹងធ្វើពេទ្យទីហ៊ានដើម្បីព្យាបាលបងកងកម្លាំងទ័ពជួរមុខបងកងទ័ពក៏ដូចជាព្យាបាលលោកឪពុកអ្នកម្ដាយដែលគាត់ចាស់ជរាទៅទឹកមុខរបស់ប្អូនបង្ហាញពីភាពរឹងមាំរបស់ប្អូនបង្ហាញពីភាពការតាំងចិត្តខ្ពស់របស់ប្អូនដែលប្អូនស្រក់ទឹកភ្នែកប៉ុន្តែប្អូនមិនទន់ខ្សោយពុកម៉ែបងប្អូនវីដេអូនៅខាងក្រោយខ្ញុំបាទដែលបងប្រុសតាំងគំសួរតែងតែជូតទឹកភ្នែកគាត់គ្រប់ពេលអូនប្រុសអូនបាទក្មួយស្រីបាទពុកម៉ែបងប្អូនសូមអធិស្ឋានក្មួយស្រីគឺជាក្មួយស្រីម្នាក់ដែលជាគំរូទៅដល់ក្មួយដទៃទៀតក្មួយស្រក់ទឹកភ្នែកប៉ុន្តែក្មួយមិនទន់ខ្សោយប៉ុន្តែក្មួយនៅតែរឹងមាំលោកឪពុកអ្នកម្ដាយសង្កេតមើលវីដេអូនេះមួយយឺតហើយបងប្រុសតែងគំសួរជូតទឹកភ្នែកជារៀងរហូតជូតទឹកភ្នែកប្អូនស្រីរហូតពុកម៉ែបងប្អូនយើងមិនងាយមានធនធានមនុស្សរឹងមាំបែបនេះទេក្មេងស្រីតូចប៉ុន្តែទឹកមុខមាំមានន័យថាអនាគតនឹងល្អទឹកមុខមាំបង្ហាញពីការឈឺចាប់ប៉ុន្តែមិនបង្ហាញពីភាពទន់ខ្សោយលោកឪពុកបងប្រុសតែគាត់ជាវរៈកងទ័ពជួរមុខពេលដែលគាត់បានសម្ភាសគាត់បាននិយាយច្រើនតាក់ទងទៅនឹងការជួបបញ្ហានៅក្នុងសមរភូមិពេលខ្លះបានសម្រាកត្រឹមតែ1ម៉ោងឬក៏2ម៉ោងពេលខ្លះសឹងតែមិនសម្រាកដោយសារការពារខ្លួនគ្រប់ពេលវេលាក្នុងវីដេអូនេះអ្វីដែលបងប្រុសដែលគាត់និយាយថាគាត់ទៅបម្រើជាតិនេះគាត់មិនសង្ឃឹមថាគាត់នឹងបានត្រឡប់មកជួបកូនស្រីវិញនោះទេគាត់លើកពាក្យមួយម៉ាត់ថាចេះទឹកដាក់គ្នាតែងតែសើមរៀងខ្លួនកាលណាតែមនុស្សពីរនាក់ចេះទឹកដាក់គ្នាគឺសើមរៀងខ្លួនពាក្យសម្ដីដែលគាត់និយាយមួយឃ្លានេះធ្វើឲ្យភរិយារបស់គាត់នឹងយំស្រណោះប្តីពុកម៉ែបងប្អូនខ្ញុំឲ្យពុកម៉ែបងប្អូនសង្កេតមើលនៅក្រោយខាងក្រោយខ្នងខ្ញុំបាទនេះតើប្អូនស្រីតាំងចិត្តបែបណាអនាគតប្អូនស្រីខាងមុខនឹងទៅបែបណាយើងឃើញថាមនុស្សស្រីកាលណាតែស្រក់ទឹកភ្នែកពិតណាស់ទន់ខ្សោយជាផ្សោតគឺអ្នកមីងដែលជាម្ដាយពេលដែលគាត់ស្រក់ទឹកភ្នែកគឺគាត់មិនហ៊ានបង្ហាញមុខចំនៅក្នុងកាមេរ៉ាទេបងប្រុសក៏ដូចគ្នាដែរបងប្រុសស្រក់ទឹកភ្នែកក៏បងប្រុសមិនហ៊ានសម្លឹងនៅកាមេរ៉ាដែរក៏ប៉ុន្តែក្មួយស្រីស្រក់ទឹកភ្នែកតែសម្លឹងកាមេរ៉ាធ្វើចិត្តរឹងមាំរឹងប៉ឹងរឹងប៉ឹងមុខមុត
ម៉ត់ចត់ច្បាស់លាស់នេះគឺជាការតាំងចិត្តដ៏ខ្ពស់បង្ហាញថាក្មួយស្រីស្រក់ទឹកភ្នែកមិនមែនក្មួយស្រីទន់ខ្សោយនោះទេក្មួយស្រីស្រក់ទឹកភ្នែកមានន័យថាទឹកភ្នែកនេះបង្រៀនឲ្យក្មួយរឹងមាំបាទលោកពុកអ្នកម្ដាយពុកម៉ែបងប្អូនយើងជួយចែករំលែកវីដេអូខ្ញុំបាទម្នាក់មួយទាំងអស់គ្នា